នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្គម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់សត្រីចាំមានសក្តីសក្តីម្ចាស់សត្រីប្រើគ្រីមឌីអូអត់ទេភីរ៉ាភីរ៉ាជាមនុស្សសំខាន់របស់ខ្ញុំខ្ញុំមិនខ្លាចក្នុងការចំណាយពេលទេថ្ងៃនេះខ្ញុំចាំនេះខ្ញុំដូចជាគ្មានអីសំខាន់ឲ្យលោកចាំទេលោកចាំអ្នកផ្សេងទៅដឹងហើយចៅឯណាជាជំនួយការដ៏ស្អាតស្អំរបស់លោកនោះបាត់តាណាហើយសង្ស័យថាគេឆក់ជើបាត់ទៅហើយទៅដឹងខ្ញុំមិនដឹងថាណាឆក់គេយកទៅបាត់នោះឬមួយក៏មានការពាក់ព័ន្ធជាមួយនាងដែរខ្ញុំគ្មានសមត្ថភាពដល់ថ្នាក់នឹងទេណែលោកវ៉ាន់ដុនលោកគួរតែមើលខ្លួនឯងខ្លះផងទៅថាខ្លួននេះមានចំណុចពិសេសអត់ហើយត្រូវចាំក្នុងចិត្តថាគ្មានខ្មុំឯណាយកទឹកផ្អែមរបស់វាមកផ្ញើឈើពុកនោះទេបើខ្ញុំជាឈើពុកនោះជុំមិនក៏ដបងនេះស្រឡាញ់ខ្ញុំធ្វើស្អីមកពីកាន់មកខ្ញុំល្ងង់ខ្ញុំនិយាយរឿងហ្នឹងទៅអ្នកឃើញរឿងហ្នឹងម្ដងម្ដងមិនត្រឹមតែឈើចិត្តទេថែមតែខ្មាស់គេខ្លាំងណាស់ខ្មាស់គេរហូតដល់លែងចាប់អាប់ភ្នែកមើលអ្វីទាំងអស់នាងលោកចង់ធ្វើអីខ្ញុំចង់ស៊ីសាច់ខ្ញុំមែនទេអស់ចាំណាស់លោកឯងនេះស្រាប់តែទៅងងខ្ញុំដល់ផ្ទះស្រាប់តែឃើញស្រីថ្មីភ្លាមសវ៉ាផ្លែនលោកឯងគិតមកទៅគ្មានស្រីណាដែលពឹងផ្អែកលើលោកឯងបានទេនេះនាងនៅស្លាញ់ខ្ញុំទៀតមែនទេលោកច្រឡំតែដឹងចំនេះគ្មានអ្វីលោកសំបីតែតិចទេហើយលោកអ่ะសាកតែកេងកិតសាថ្មីទៅហើយមុននឹងកេងតាំងចិត្តផងឲ្យវាល្អរាល់យប់កុំឲ្យលោកឯងច្រឡំដូចថ្ងៃនេះទៀតស្រាប់បាននេះនេះខ្ញុំសពនឹងកន្លែងឌឺនឹងហើយលោកឯងចង់ធ្វើអីខ្ញុំខ្ញុំចង់សាពីឌឺម្ដងតើវាផ្លាច់អារម្មណ៍យ៉ាងណាទៅអញចង់ធ្វើអីណានេះជាការិយាល័យណាអេលេងឌឺលេងណាមិនជុំមកទេខ្ញុំលេងខ្ញុំទៅឈប់សិនThank you.
ខ្ញុំចេញទៅក្រៅអញ្ចឹងខ្ញុំសុំចេញទៅក្រៅជាមួយផងណាបានជាគ្នាណែនាងនេះអូគឺលខោននេះល្អមើលណាស់ណោះអោះបងដនបងប្រុសអូនៅមានបងមកហៅយើងថាបងប្រុសទៀតមែនទេបងមិនស្មានថាកូនប្រុសម្នាក់ដែលមានទីពឹងពីលោកប៉ាមកធ្វើទៅវត្តខោតិចបែបនេះសោះបងបងក៏ពូនិយាយអីហ្នឹងហើយបើកែធ្វើពើណាណោះស័កសមជាមេធាវីល្អពិតមែនបងសុំសរសើរអស់ពីចិត្តពិតជាប៉កែមែនអឺខ្ញុំពិតជាមិនយល់ថាអ្នកទាំងពីរមានរឿងអ្វីទេនេះយ៉ាងម៉េចហើយជូរីវិធីសាស្ត្ររបស់ខ្ញុំមិនល្អសម្រាប់បំពេញភេទត្រីត្រារបស់នាងទេមែនទេបានជានាងមករកអូនប្រុសខ្ញុំហេតើអ្នកទាំងពីរចង់បានអីថ្មីនេះអញ្ចឹងទេខ្ញុំហើយនឹងគាត់គឺជាសង្សារនឹងគ្នាបងដនខ្ញុំហើយនឹងបងឌីគ្រាន់តែរាប់អានគ្នាទេអឺបើអញ្ចឹងមែនខ្ញុំគិតថានាងគួរតែនៅឆ្ងាយពីខ្ញុំបន្តិចតើណាតែខ្ញុំមិនមែនជាសង្សាររបស់បងដនទៀតឯណាហេតុអីទៅលោកជាប្អូនបង្កើតរបស់គាត់អញ្ចឹងលោកគួរតែដឹងហើយថាចរិតរបស់គេបែបម៉េចនោះ